វត្ថុជាទីពឹងទីរលឹកមាន3យ៉ាងគឺព្រះពុទ្ធមួយព្រះធម៌មួយព្រះសង្ឃមួយលោកអ្នកប្រដៅពួកជនឲ្យប្រតិបត្តិល្អដោយកាយវិចារចិត្តតាមធម៌វិន័យហៅថាព្រះពុទ្ធ2ធម៌វិន័យពាក្យព្រានប្រដៅរបស់ព្រះពុទ្ធហៅថាព្រះធម៌3ពួកជនដែលបានស្ដាប់ពាក្យព្រានប្រដៅរបស់ព្រះពុទ្ធហើយបួសប្រណិប័តល្អតាមព្រះធម៌វិន័យហៅថាព្រះសង្ឃត្រៃសនគមសម្រេចដោយសទ្ធាមានន័យថាការជឿឬជំនឿមាន4យ៉ាងគឺ1កម្មសទ្ធាការជឿគឺបានដល់អំពើល្អនិងអាក្រក់2វិបាកសទ្ធាការជឿផលនៃកម្ម3កម្មសកតាសទ្ធាការជឿថាអំពើដែលខ្លួនធ្វើហើយជាអំពើរបស់ខ្លួនឯងតែម្យ៉ាង4តថាគតពោធិសទ្ធាការជឿសេចក្តីត្រាស់ដឹងរបស់ព្រះតថាគតទូអីឥឡូវសូមចាំពីរឿងប្រពុតបន្តិចព្រះពុទ្ធជាមនុស្សព្រះពុទ្ធមិនមែនជាទេវតាយល់ទេព្រះពុទ្ធមិនមែនជាទេវតាមិនមែនព្រហ្មមិនមែនអមនុស្សទេនេះដែលលោកពោលថាលោកអ្នកណាលោកអ្នកពាក្យលោកអ្នកមិនមែននាមធម៌ទេណាលោកអ្នកប្រដៅពួកជនឲ្យប្រព្រឹត្តល្អដោយកាយវិចារចិត្តតាមធម៌វិន័យហៅថាព្រះពុទ្ធណាអញ្ចឹងពាក្យលោកអ្នកនឹងជាបដៅតាមធម៌វិន័យសាធុជនទាំងឡាយនឹងហៅថាព្រះពុទ្ធនៅព្រះពុទ្ធក្នុងទីនេះលោកចង់និយាយអំពីបុគ្គលគឺថាបរោះម្នាក់ដែលបានត្រាស់ដឹងនៅចក្រារិយសច្ចត្រាស់ដឹងសពគ្រប់គ្មានគ្រូណាដល់បរោះនោះគឺព្រះពុទ្ធលោកបានសម្ដែងធម៌អស់45ឆ្នាំព្រះពុទ្ធមិនមែនជាអតិទេពមួយដែលគេគ្រាន់តែមានឈ្មោះហៅថាព្រះពុទ្ធតែមិនដឹងជានៅណាមែនទេណាព្រះអង្គកាលពីមិនទាន់បានត្រាស់ជាពុទ្ធបីតារបស់ព្រះអង្គព្រានាមអីព្រះបាទសរិសធុតនៈបមេតាសរិមហាមជាព្រះអង្គនៅក្នុងនគរអីកបលវត្ថុដែនសកៈយើងហៅកបលពោះដែនសកៈហើយព្រះអង្គកូនស្ដេចសក្យវុព្រះអង្គមានមហេសីនេះពីដើមមានប្រនាម7មានបុត្រទេមានបរិជ្ជបុត្ររាហុលព្រះអង្គមានប្រជជន16ឆ្នាំមាន5មហេសីកាលនៅជាពោធិសត្វដល់ប្រជជន29ចេញភ្នោះដល់បានត្រាស់ដឹងប្រជជន35នេះដែលមាននាមថាព្រះពុទ្ធនោះគឺត្រឹមត្រាស់ដឹងហ្នឹងត្រឹមត្រាស់ដឹងហ្នឹងណាដែលមាននាមថាព្រះពុទ្ធគឺត្រឹមថ្ងៃដែលព្រះអង្គត្រាស់ដឹងចាប់ពីព្រះអង្គត្រាស់ដឹងមកគឺព្រះអង្គជាព្រះពុទ្ធមាននាមថាសំណាក់គោដមណាសំណាក់គោដមបានន័យថាលោកត្រាស់ដឹងធម៌ដោយព្រះអង្គឯងហើយបានទៅប្រដៅជនរតីអស់45ឆ្នាំព្រះអង្គប្រេណពៀននៅពេលប្រជជនគម្រប់80ឆ្នាំហ្នឹងព្រះពុទ្ធណាយល់ទេចាតិចប្រាប់ថាព្រះពុទ្ធអតិទេពអាម៉េចអត់ទេ
Ở đó làm phi prong om phi prong tới miên đầm nang Prapadma ko cái co sang Prapadma ko chia rụp nong prong trái mình nên còn là chưa sầm nạ thế nè mình thảo rụp nong Prapo thì prep đàm po để prong prap đầm lạnh nongประจัดได้สำหรับประจอกเทียดประเภทนั้นประทอวินัยเห็นไหมนั้นดำนางนั้นจะให้วัดโตสานดำนางคือวัดโตดังพรามนี่พระเราเมื่อเพื่อตรงบางประสถานตุกดำใบเจียบปอยเขตดาวสัตว์ทั้งหลายเนี่ยไตรกาบนฟืสการะโบชีนามัสกาพระนิบัติโดยสับไงดังนั่งต่างพรามนั่งเจียสร้างระบอบกฎเจียดำนางให้พร้อมเลือกประเด็นเปลี่ยนบัตรรูปชาวให้แต่ในซอเนียมมาทอเยอะเลยยังนี่ในซอเนียมมาทอในซอทอวินัยสมได้แต่บองปูเชงเชยในต่างอ้อประสบปีเมื่อมีปอนปฐมขันนะพระวินัยปีเมื่อมีปอนปฐมขันพระอาภิธรรมบุญเมินปีปอนปฐมขันรวมtới 8 เมินบุญปอนปฐมขันเนี่ยทำแบบในนั้นเชี่ยดำน้ำประพุทธเชี่ยดำน้ำประพุทธจังพรามนั้นเชี่ยดำน้ำยืนนมัสการเอาเทียนเอาทูนั่งพระปฏิมากรนั่งประพุทธิสักนั่งประแจกได้ในเกิดคือประดับทานนั่งไปประตูจำพวกศาสนาหรือก็ไตรระกทีศในพระองค์หายนั่งปฐมขันธ์เนี่ยนั่งดำนางเปรี้ยกอลประพุทธนั้นกอลนั้นกอลนั้นนั่งกอลนั่งในนี่นะในนี่จังเกยทางชั้นประพุทธนั่งเรียนรู้ปะเสียงรูปทอเสียงเรียบทอนั่นประพุทธในครั้งสมัยแต่พระองค์บานตรัสดังการตรัสดังเกียรติเรียบทอแต่เรียงกายคือจะรูปทอจังเบียนรูปทอพ้องเบียนเรียบทอพ้องนะแต่มาเนี่ยอย่างเนี่ยจังรูปจังเรียบเนี่ยแต่บานตรัสดังเดือดทอนั่งหายท่าประพุทธจังประพุทธเป็นเมาด้วยเป็นใบไม้เป็นยะด้วยคือเชี่ยมนุษย์ปนใต้มนุษย์ไอมนุษย์น้ำข้อของปีมนุษย์ธรรมดาตรัสดังเดือดทอบ้างที่หายท่าประพุทธพระองค์เมียนเยี่ยมประมาณเยี่ยมตามไฟจัดได้จะเยี่ยมมาเพาะดอกตาบานเนี่ยอรหังสัมมาสัมพุทโธวิเจจรณะสัมปันโนสุขตาโลกวิตูอนุตตราวปริสัทธามสารเทสัทธาเทวนุสนังพุทโธแค่กวีเนี่ยจะเห็นพอนั้นจะเห็นไอ้อัดเจเลยเรียนอัดเจเลยเนี่ยอัดเจมองพี่อัดจำอัดไหนยันเต็งอัดเจคอยผลยังดอกนั้นอ่ะยังเปรย์เหมืออาหังพระองค์ชายจ่าเกล้แค่ไหนเนี่ยใส่เข้ามาแรงใจไปรู้ไปเกล้เมียนน้องพระองค์เท่เรียกแก่ตัวสามหะมันเมียนเท่เนี่ยบานเยี่ยมทาระหังครัวออกเลยออกเตรียมประโยชน์เทียบนะกายประโยชน์ปัจจัยประโยชน์กรรมกายกรรมเวจาประกอบกายประกอบเวจาได้พระองค์ชอบถึงซ้อมบอกตังปีปฐมมิจิโรโหดัดไงบานตรัสดำนาเจ้าดำนาเจ้าดอกปีบานตรัสนั่นคือออกหมอออกประโยชน์คือพระองค์เมียนเชี่ยพุทธจริยาโดยเชี่ยพระพุทธองค์ปีโบราณเล่นโดยสามเวทสามเวทองคลาจอกกำนัดฟ้าเชิญในหมอเยะคลาเร่คือทานในจอบประโยชน์เร่พระพุทธเอาให้ออกเสียงก็แล้วออกเสียงประโยชน์สัมมาสัมพุทโธตรัสดังประไปโดยบองไอ้เมียนเปสอบเห็นไหมบองอันมีคู่อดเมียนในจาดังดอมบองเท่
ពីដើមមានដែរវិស្វាមិត្រគ្រូផ្លូវលោកឧត្តកៈរបស់អាឡារៈរបស់តែនោះមិនមែនធម៌ពុទ្ធទេណាមិនមែនធម៌ត្រាស់ដឹងណាមិនចតរារិយសច្ចណាអញ្ចឹងនៅពេលដែលព្រះអង្គត្រាស់ដឹងចតរារិយសច្ចគឺព្រះអង្គដូចអត់មានគ្រូហើយសួរតែព្រះអង្គត្រាស់ដឹងព្រះអង្គធ្វើសមាធិទេធ្វើទេយើងគិតតែប៉ុណ្ណេះចោះគិតថាយើងមើលតែប្រាស់បរិមាករៀបចំដំណើរហ្នឹងដឹងថាព្រះអង្គធ្វើសមាធិបាត់ទៅហើយព្រះអង្គគង់ក្រោមដើមពោធិព្រឹក្សលើរតនបល្ល័ង្កពេជ្រវិជារៈបល្ល័ង្កកម្មបល្ល័ង្កនឹងពេជ្រជាវិការៈនៃពេជ្រក្រោមដើមពោធិព្រឹក្សដំកល់កាយសឹងឲ្យព្រះអង្គចម្រើននៅព្រះអានាបានសតិកម្មដ្ឋានបានត្រាស់ដឹងជាព្រះពុទ្ធបានចាញ់នៅមានរាជរាជសពគ្រប់ទាំងអស់គ្មានសេះសល់នេះអ្នកធ្វើអាណាបាងពេកធ្វើថ្មីធ្វើបើកភ្នែកធ្វើថ្មីចាណាសមាធិថ្មីចាអញ្ចឹងព្រះពុទ្ធជាម្ចាស់លោកថ្មីណាមិនមែនព្រះអង្គបើកទេលោកថ្មិចលោកចម្រើនកងខ្យល់ទាំងអស់ហ្នឹងណានិយាយតាមណាដូចលោកនិយាយទៅតាមចម្រើនអញ្ចឹងហើយដល់ពេលចម្រើនទៅព្រះអង្គបានសម្រេចរហូតដល់បញ្ចមៈធានក៏ញ៉ាំនៅវិជា3ហៅពពេនិវាសានុសតិវិជាចុតោវបតវិជាអាសវខយវិជាអង្គបានវិជា3ពពេនិវាសានុសតិវិជាបានន័យថាព្រះអង្គអាចរលឹកឃើញមានប្រាជ្ញាមានស្មារតីរលឹកឃើញនៅខណ្ឌបញ្ចកៈដែលអាស្រ័យហើយក្នុងកាលមុតអតីតជាតិរាប់កັບជាតិមុនព្រះអង្គកើតជាអីមាននាមថាម៉េចមានលបរកស៊ីថាម៉េចមានសក្តិកម្មមានបជនមានធ្វើបុណ្យមានធ្វើបាបជាតិមុនមកមានមហេសីឬក៏កើតជាស្អីកើតជានរុអីកើតជាស្អីទេវតាអីព្រមព្រះអង្គលោកដឹងទាំងអស់4ម៉ោងគាត់ធម្មនិយាយទី2ចុតោបបតវិជាព្រះអង្គមានប្រាជ្ញាបានឃើញចុតេបរិសន្ធិសត្វស្លាប់នឹងកើតដោយកុសលអកុសលនៅក្នុងភព3យើងគឺថាក្រៅអំពីខ្លួនព្រះអង្គនោះព្រះអង្គលោកឃើញទាំងអស់ក្នុងចក្រវាឡណាមកពីណាមកកើតនេះឲ្យស្លាប់ទៅកើតឯណាព្រះអង្គទាំងអស់អាសវៈខយវិជាដល់ពេលចុងក្រោយយើងខាងចុងលោកបានត្រាស់ដឹងលោកកតរៈធម៌ក៏ជាទីអស់ទៅនៃអាសវៈឃើញនៅចក្រារិយសច្ចនេះឯងមាននាមថាវិជាចរណៈសម្បណ្ណោយល់ទេចានេះលោកបរិបូរដោយវិជានិងចរណៈការប្រព្រឹត្តណាបងមាននាមអញ្ចឹងណាគាត់មាននាមអញ្ចឹងដោយអំណាចគុណធម៌ហើយឈ្មោះអស់សុខតដំណើរល្អទៅកាន់កិនទៀតមិនមានដូចថាព្រះអង្គលោកមុនតាណាក៏ចិត្តសុខសប្បាយចិត្តស្រួលតាមពីព្រះអង្គទ្រង់រៀនមកទៀតទៅវារលកគុំមានរឿងរ៉ាវទេទៅតាណាក៏សុខតោដែររហូតដល់ធ្វើដំណើរទៅកាន់កិនទៀតស្រួលមកទៅលោកចវិទូត្រាស់ដឹងត្រៃលោកសង្ខារលោកសត្វៈលោកអាកាសលោកលោកឃើញទាំងអស់នេះដែលអាកាសលោកមួយគឺថាទេវតានៅតាណានរុនៅតាណាប្រេតនៅតាណាសូរកាយនៅតាណាដេរិឆាននៅតាណាភពទាំងអស់ក្នុងភពទាំងអស់ក្រៅចក្រវាឡក្នុងចក្រវាឡក្រៅព្រះអង្គលោកដឹងទាំងអស់លោកឃើញទាំងអស់មានសល់ច្បាស់លោកមាននាមអញ្ចឹងមានទៅតាមចំណេះមានទៅតាមចំណេះរហូតដល់ភគវីព្រះអង្គភ័ក្រចោលនៅភពហ្នឹងយើងចេះប្រែអស់ហើយណានេះគ្រាន់តែត្រួលឲ្យបានដឹងបានដឹងទៅឃើញថានាម10កើតឡើងក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណអនុត្តរសម្មាសម្ពោធិញ្ញាណប្រាជ្ញាដែលត្រាស់ដឹងប្រពៃឥតមានគុណជាតិដទៃណាឧត្តមប្រសើរជាងអត់មានគឺថាព្រះអង្គលើសគេហ្មងព្រះអង្គលើសគេនឹងមានទាំង10ហ្នឹងកើតនៅក្នុងសម័យដែលព្រះអង្គបានត្រាស់ដឹងតែហ្នឹងព្រះពុទ្ធយល់ហ្នឹងគាត់នៅអញ្ចឹងព្រះពុទ្ធមានទាំងនាមធម៌ទាំង
រូបធម៌អញ្ចឹងព្រះអង្គមានរូបធម៌ដោយលោកយាយលោកតាអញ្ចឹងយើងបើសិនជាបានកើតជួបប្រពុតមិននឹងជាសបាយប៉ុណ្ណាទេមែនទេអញ្ចឹងឯងសបាយទេអាត្មាប្រហែលជាសបាយមែនទេសបាយបានជួបមែនពិតណាទាំងរូបធម៌ឥឡូវហ្នឹងយើងកើតជួបបានត្រឹមតែប្រខណាបានជួបសាសនាទេសបាយប៉ុណ្ណឹងទៅហើយចុះទំមបានជួបប្រពុតផងហ្មងយល់ទៅជាវគ្គកលិទៅវិញក៏មិនដឹងគឺថាការបានកើតជួបប្រពុតនឹងមិនងាយទេជាការក្រណាស់ជាការលំបាកណាស់យើងនៅសល់តែមួយអង្គទៀតទេគឺព្រះសិអាមេត្រីខំធំនេះយើងណាបើទៅនៅពៀនទាន់ពេលហ្នឹងនេះចាំព្រះសិអាមេត្រីក៏បានដែរនៅមួយអង្គទៀតឃើញមួយកាលបានប្រាស់ចំណាំមើលទៅចំណាំថាបើមនុស្សអាយុដល់ 80000 ឆ្នាំបានស្លាប់បានជួបហើយមនុស្សយើងអាយុដល់ 80000 ឆ្នាំបានស្លាប់ដល់ហ្នឹងព្រះសិអាមេត្រីបានប្រាស់ហើយអញ្ចឹងសពថ្ងៃកំពុងតែ80ទៅ80ទៅអញ្ចឹងអត់ទាន់បានជួបទេក៏មនុស្សអាយុ 80000 ឆ្នាំបានជួបអញ្ចឹងខដែលនាំឲ្យជួបប្រពុតហ្នឹងគឺអីនេះខហ្នឹងយល់ទេញ៉ានេះនាំគ្នារៀននាំគ្នាសូត្រនាំគ្នាប្រតិបត្តិហ្នឹងហើយដែលនាំឲ្យជួបប្រពុតហើយបើសិនជាជាតិនឹងការឡើងហើយអរវល់នឹងធម៌នឹងអាតាំងសិលធ្វើទានចម្រើនកម្មដ្ឋានអប់រំចិត្តនមស្ការអីទេមុខជាឆ្ងាយចាក់អំពីប្រពុតហើយឆ្ងាយតាំងពីបច្ចុប្បន្នទៅហើយលហើយมันអាចជួបព្រះសិអាមេត្រីបានងាយទេដូច្នេះយើងខំទៅអ្នកប្រពុតនៅមួយអង្គទៀតណាយើងបានជួបឥឡូវយើងជួបតែពធជួបធម្មវិន័យចំណែកប្រខណាប្រខនគឺពាក្យព្រានបដៅហ្នឹងហើយបានទេចឹងណាប្រខលោកចែកជាពីរណាប្រែប្រខមួយប្រែថាពាក្យព្រានបដៅប្រខមួយប្រែថាត្រត្រង់ស័ព្ទនេះធម្មៈមានន័យពីរពធប្រែថាពាក្យព្រានបដៅបានន័យថាពធដែលព្រះអង្គសម្ដែងចេញទៅមានវិន័យមានប្រសូតមានអបធម្មដោយខ្ញុំកណាស្មារតីបានប្រគិតមិនថា84000ធម្មខណ្ឌព្រួយមកមានតែ3ម៉ាត់ទេសពបាបាសាការណង្កុសលសោបសម្បទាសច្ចតបរិយត្តបណង្អេតាំងពុទ្ធជាសាសនា3ម៉ាត់ពុទ្ធសពបាបាសាការណង្កបានន័យថាហាមមិនឲ្យធ្វើនៅអំពើបាបទាំងពួងកិរិយាមិនធ្វើនៅអំពើបាបទាំងពួងមួយហ្នឹងវិន័យហើយ21000ធម្មខណ្ឌរួយមកមួយម៉ាត់ទី2កុសលសោបសម្បទាកិរិយាបំពេញកុសលដល់ព្រមស្មើនឹងពាក្យ21000ធម្មខណ្ឌប្រសូតសច្ចតបរិយោតបណង្កិរិយាញ៉ាំងចិត្តឲ្យស្អាតផូរផង់ស្មើនឹងពាក្យព្រានបដៅ42000បឋមខណ្ឌអញ្ចឹងសាសនានឹងបធរនឹងមានច្រើនតែព្រួយមក3ម៉ាត់បានអញ្ចឹងដល់រៀនទេទី1កុំធ្វើបាបអញ្ចឹងទេទី2ប្រឹងធ្វើបុណ្យទី3ត្រូវដកខាត់ចិត្តឲ្យស្អាតនឹងប្រធរប្រើតែពាក្យព្រានបដៅចាស់ប្រធរមួយទៀតប្រែថាត្រត្រង់នឹងត្រត្រង់សំដៅយកកុសលាកុសលហើយសំដៅយកកុសលធម៌ណាអត់យកទេអកុសលធម៌អត់យកតែកុសលធម៌ទេត្រូវត្រង់ស័ព្ទមិនឲ្យធ្លាក់ចុះទៅក្នុងទីទាបគឺនរកប្រែតអសុរកាយទេរឆាហើយចុះមិនក៏លោកហៅអកុសលាធម៌មាកុសលាធម៌មាអព្យាកតាធម៌មាណាអព្យាកតាក៏ធម៌កុសលាក៏ធម៌អកុសលាក៏ធម៌ខុសគ្នាអកុសលាធម៌ព្រះអង្គសម្ដែងធម៌គឺសម្ដៅយកការលះបង់យល់ទេបហាតបកិច្ចនេះបហាតបកិច្ចលោកសម្ដែងដោយយល់ទៅលើឲ្យយើងលះបង់បានហៅថាពធនេះមេត្រាហ្នឹង
cô sả la thò miết thò đại bậc cô có bay chầm ra cả ma và chả cả so rupa và chả cả so arupa và chả cả so lúc con tra cô sọtนี่ก็พอแต่ตรตรงสัตว์มันเอาเสียจดการตีเสียตับตอนเนี่ยฮะตับตอนเนี่ยจังตับไงต้องเรียนพอทั้งทุนหนึ่งเรียนหนึ่งฮะอะไรนั้นไตรสนาคมตีมวยประพุทธตีปีปะทอตีใบเปรี้ยส่องประสังบานในท่าดอลลูกที่ไหนโดยในปรนบันละอ้อตามทอมแบบวินัยหายตำนวนที่ไอเอาตราดังพอจำพอนี่พระองค์นั่นสินะนี่เถอะนะประสังเถอะนะน้ำสไตล์ประสังต่อนี่บุญเกตาเธอบนบนเฉินนะน้ำไตรหนักกลมระบอบลูกยีลูกตาเลยอับซ้อนนี่จังเฮ้ยทางประซองดินมีประซองที่ตีต้นเลยไอ้รวนไอ้ประซองเลยต้นที่ต้นไอ้เอาไหนนะเรียนนี่เรียนนายเด็กนี่นะตอนยื่นมันนี่ไอ้บกุลใช่ไหมตีต้นประซองไปเนี่ยประซองเป็นในทำไมเป็นในปีนะvậyนะกรมเป็นในทานเนี่ยสำหรับเนี่ยสำหรับเป็นในถากรมเป็นในปีเนี่ยสำหรับเนี่ยจีก็รำลึงในเกล็ดเรียกแก่ตัวสมหะรวมเนี่ยปรนบัตจีก็รำลึงในเรียกแก่ตัวสมหะหนึ่งไอ้หายท้าเปรียบสองกับตอนนี้จำลงเนี่ยปรนบัตในเสาสมาธิปัญญาต้องรวมกายวิจารจัดนึกนองสลบอ่องยังเชียนในการเลี้ยงหายจำร้ายในศาสนานี่ไอ้หายท้าเปรียบสองเนี่ยนั่นน่ะก็ต้องเรื่องนั้นได้พระตถาคตโลกุธาตถาคตมันเป็นหายประสองรัวหายแต่เงียบปนได้เงียบปนเนาะเปิดจะเปิดสองเจนchoอะไรเนี่ยดูสำนักดูดักเตือนเอาประสองกันพอประสองเปรถากรมปุ๊ประสองสำรับคือกรรมเนี่ยสำรับคือกรรมวะฉันกรรมประสองเมียนปรามปุ๊จะโตบุญปัญจปรามเตียสะดอบวิสเตมาไพอันตรายจะวิสเตมาไพลานไปประสองเมียนปรามครบสำรับคือกรรมนี่ประสองแปรถัดตรงแต่ตรงสำหรับตัวกรรมแปรทาสำหรับในชิกเสยmìnhเนี่ยประสองบุญองถือกรรมบานอขนมศาสนานั่นเบียแรงใต้นะกะธนกรรมมวยถือมันเก่าอุปสรรคเตียกรรมอภินกรรมถือมันเก่าถือไอ้บานอตามหมดเลยอุปสรรคกรรมคือบานไหนปวารณากรรมพรามน้องมันคือบานดอลประสองพรามอ่องคือกรรมบานสองอ้อเวลาแต่อุปสรรคเตียกรรมหายอภินกรรมดอลประสองมีจำนวนดับอ่องคือบานสองอ้อเวลาแต่อภินกรรมดอลประสองไฟอ่องคือกรรมบานสองอ้อดอลเลือกฟิล์มไฟบานสองอ้อตามบานนี่ยังนี่โดยจึงบนลูกชั้นบนประซองประมาณน้องบุญอ่องนะหรือเกิดยึงเตออดตึกอ่องปีสองน้องจำนองบนอ่องบนตามอ่องพุทธดำนางซองบอกวิซองกับเตียนให้ลูกโยติใจในชั้นเท่นั้นประซองสำหรับคือกรรมนี่ยึงถือบนถือเตียนที่มวยปองนั้นซองกับกรรมให้แต่ส่วนบ้องเติมเรียนพอใบเซอร์สมาธิปัญญาตาบ้านได้ยังลูกโซ่ท่าใบประสองโซ่ประเดี๋ยวฟันเน่าเพชรกระเบะเต้าซาประสังผูประสองเกียรติซาเวะในประดมเบียนพิษลูกพรในบ้านเราให้
ở chú bề pan áo pan bát prang hơi nhiều giá bề pan áo pan bát bay tra đăng là pan là piên sa mây chế bề pan áo pan bát đó sa mây chỉ cam chúa đó sa mây chỉ cam sa samadhi panya thế đấy nè lô pan bát họ bay quaประsong nữ quaประพุทธnữ quaประธอnữ quaประsong nữ qua là nó cái này chạy bát này cái này và lòng chùa và hai tập này ai lấy nó trai sanh cung miền hai dòng phi dương tịch đào cái này dương đào vậy nha do Phật cái tì phân do Phật thôi cái tì phân do Phật xong cái tì phân đập toàn đấy mấy dương dòng phi trai nạp cung mà lấy dương được phân vinh do ai được phân do cá bồ chia chỉ tỷ phần đập toàn đấy nè do cá bồ chia chỉ tỷ phần bồ chia pre sẩm đại viên phi mi sa bồ chia nông bát tê bồ chi nè bồ chia chỉ tỷ phần mi sa bồ chia sa cả ra